ខ្ញុំគណៈអាត្មាភាពលើកនៅរឿងមួយក្នុងខាងដើមនៅក្នុងព្រៃជ្រៅមួយមានសត្វដំរីមួយធំស្លាប់នៅក្នុងព្រៃជ្រៅហ្នឹងឯងក្នុងព្រៃនោះសម្បូរទៅដោយសត្វតិចពួកសត្វតិចដែររកស៊ីនៅក្នុងព្រៃនឹងដើរទៅដើរមកតាមរកចំណីសពគ្រប់បែបយ៉ាងហ្នឹងស្រាប់តែឃើញដំរីធំមួយចឹងទៅចចកហ្នឹងកើតនៃការសុបាយចិត្តណាដែលរកចំណីបានប្រទះនឹងចំណីធំចឹងទៅតែខំត្រង់ទ្រូងទៅវាខំរត់មុតដំរីវាសាច់ស្វាត់ចឹងទៅដឹងតែខំតណាខំជើងទៅដូចជាខំទសចឹងទៅខំឆ្លឹកជាដំរីនឹងដូចជាខំជាអេចឹងទៅតែខំកតុយដំរីនឹងដូចជាខំទសធំរឹងអីចឹងទៅចឹងទៅក៏រកកន្លែងខំនៅតំណងយ៉ាងណាឲ្យឆ្ងាញ់មាត់នឹងរកមិនទាន់ឃើញឲ្យតែចោនឹងតែខំដំរីនឹងខំភ្លុកខំអីហ្នឹងក៏មើលទៅមិនតំណងទេស្រាប់តែខំចំទ្វាមៈកន្លែងបន្ទោបងណាកន្លែងបន្ទោបងហ្នឹងទៅតំណងចឹងទៅខំខំចឹងទៅត្បល់ចូលទៅខាងក្នុងពោះដំរីហ្នឹងណាត្បល់ចូលក្នុងពោះដំរីហ្នឹងតែដល់សុវ័យចិត្តបានចូលទៅក្នុងពោះដំរីហ្នឹងតែចោស៊ីថ្លើមស៊ីពវៀនតូចពវៀនធំនៅក្នុងពោះដំរីហ្នឹងអូសប្បាយចិត្តណាហើយផឹកឈាមហ្នឹងដូចជាផឹកទឹកស្រេកទឹកផឹកឈាមនៅក្នុងពោះដំរីហ្នឹងឯងដល់ពេលតចកហ្នឹងនៅក្នុងហ្នឹងស៊ីនឹងដេកហ្នឹងគិតថាមិនចេញទៅក្រៅអីទេនៅកន្លែងហ្នឹងហើយព្រោះកន្លែងហ្នឹងដូចជាផ្ទះរបស់ខ្លួនអញ្ចឹងព្រោះចេញទៅក្រៅនោះលំបាកចូលអីទេអញ្ចឹងកន្លែងហ្នឹងមានរបស់ស៊ីរបស់ទៅពីស្រាច់ជាងនៅកន្លែងហ្នឹងហើយសบายបានបរិភោគបានអីជាទីសบายចិត្តចឹងទៅតើយូរទៅដល់រដូវប្រាំងចូលមកដល់ដំរីដែលស្លាប់ហ្នឹងទៅវាត្រូវក្តៅវាត្រូវខ្យល់ទៅវារួមដល់ពេលរួមចឹងទៅអរុនដែលកន្លែងទៅចោខំចោះចូលទៅស៊ីហ្នឹងវារិតចិត្តដល់រិតចូលទៅចិត្តចឹងវាត្រូវបាត់ចឹងទៅខាងក្នុងហ្នឹងវាងងឹតអត់ខ្យល់ចូលឆ្កែតិចខាងក្នុងនឹងភ័យតក់ slot ណាភ័យតក់ slot រោគកលែងច្រកចេញតម្រំតែឃើញនឹងត្បល់តលិចត្បល់តកាត់បំរះនៅនីលសពគ្រប់បែបយ៉ាងចឹងទៅគិតតែខ្លួននឹងត្រូវសក្តីស្លាប់មកហើយមិនដឹងថាទៅទៅណាមុខជាស្លាប់ទៅក្នុងពោះដំរីនឹងព្រោះវាត្រូវក្តៅផងខ្យល់ផងដំរីនឹងវារឹងដូចដុំថ្មចឹងទៅហើយមិនតែខំអីមុតអីណាថ្មិញឆ្កែតិចល្មើល្មើមខំបាក់ថ្មិញទីក៏មិនធ្លាយមិនមុតស្បែកដំរីនឹងដែរប៉ុន្តែត្រូវចែកដំត្រូវភ្លៀងមួយមេពីរមេចឹងទៅក៏ដំរីហ្នឹងវាសើមវារីកចឹងទៅរីកចឹងទៅកែតចកហ្នឹងប្រឹងខំត្បល់ទៅតាមផ្លូវដើមហ្នឹងឯងបានចេញមកខាងក្រៅរួចលបោរោមអស់ណាលបោរោមអស់មកញ័រខ្លួនត្រុកត្រុកត្រុកនៅខាងក្រៅចឹងទៅក៏ឃើញសង្វេកតក់ slot ណាសង្វេកតក់ slot តែព្រោះហេតុអីព្រោះថាការលោកលុនដែលបានរបស់បរិភោគទទួលទានប្រចាំថ្ងៃណាបានគិតថាដេកស៊ីនឹងឲ្យឆ្អែតអីនឹងប៉ុន្តែភ្លេចគិតពីហានិភ័យកើតឡើងអញ្ចឹងនៅក្នុងពជាដកនេះចង់អប់រំអំពីការដែលលោកលុនទីបំផុតទៅធ្វើឲ្យវិនិច្ឆ័យអន្តរាយដល់ខ្លួនធ្វើឲ្យនាំទុកទៅដល់ខ្លួនដោយថាយើងចង់បាននេះហើយចង់បាននោះវាអត់ចេះគ្រប់ចឹងទៅរហូតតែគិតគំនិតចង់បានទ្រព្យសម្បត្តិអ្នកដតីទៅបៀតបៀនអ្នកដតីអីសពគ្រប់បែបយ៉ាងចឹងទៅអាសភាពនៃការចំណង់របស់ខ្លួនដែលយើងអត់ចេះទប់នឹងវាចេះតែចង់បាននេះចង់បាននោះចង់បាននេះរហូតចឹងតែដូចឆ្កែតិចនឹងវាថាស៊ីតនគ្រប់ស៊ីមកល្មមអត់ព្រមចេញយកអាក្នុងពោះដំរីនឹងមកដេកនៅត្រាំនៅក្នុងពោះដំរីទៀតធ្វើជាផ្ទះធ្វើជាវិមាននៅរបស់ខ្លួនសប្បាយចឹងទៅហើយបានចេញមកវិញចឹងទៅខាងក្រៅនឹងត្បល់ប្រឹងតម្រំតែចេញពីពោះដំរីនឹងរួចវាលបោរោមអស់សោះស្បែកទៅទេនឹងអង្គុយញ័រត្រឹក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 ចឹងទៅហើយតាំងសច្ចាថាលើក្រោយលែងទៅធ្វើអញ្ចឹងទៀតឯងបានរបស់អីក៏ទទួលទានរបស់នឹងទៅស៊ីរបស់នឹងទៅមិនទៅលោកលុនអីដូចមុនទៀតទេអញ្ចឹងគឺបជាដកនឹងគឺអប់រំមនុស្សគឺមិនឲ្យលោកលុនមិនឲ្យមានភាពដែលចង់បានទ្រព្យសម្បត្តិអ្នកដតីឲ្យហួសហេតុពេលរោគបណ្ណាបានប៉ុណ្ណឹងទៅសំលមមនឹងការចិញ្ចឹមជីវិតទៅទើបបានសេចក្តីតុកសរុបជាដាក់នោះមកវិញឆ្កែតចោក្នុងការនោះឯងបានមកជាព្រះបរមពូរិស័តយើងនេះឯងដែរជាព្រះបរមគ្រូនេះយើងនេះឯងរឿងរ៉ាវនេះចប់ប៉ុណ្ណឹងសូមអនុមោទនា